រូបគេអូនមិននិយាយព្រោះសង្ឃឹមថ្លៃប្រៃចិនដាមានប្រាប់គេម្នាក់នោះដែរទេពេលនេះបងកំពុងតែគេងក្បែរអ្នកណាឬក៏គេដឹងហើយតែនៅធ្វើចិត្តនេះតែតោងគ្នានឹងអ្នកណាចាំហើយតាមុនកំនួនអងគុំប្រាប់គេថាខ្លួននៅម្នាក់ឯងមិនទាន់មានអ្នកផ្សេងមកគេងក្បែរនៅឡើយបើបែបនេះបងគួរតែសុំឲ្យពីអូនឲ្យហើយមិនចាំបាច់ឡើយត្រូវលួចលាងក្រៃកណោអស់ចិត្ត